ពេលខ្លះខ្ញុំអត់យល់ពីខ្លួនឯងទេគ្នាយើងអើយដោយសារតែខ្ញុំអូសវីដេអូ TikTok Facebook មកឃើញតែគ្នាយើងគាត់ផុសវីដេអូចាប់អាជាមួយនឹង skin epic របស់ Aurora ដល់ពេលអញ្ចឹងទៅខ្ញុំនេះចង់ចាប់ដើមមានអាកំណត់ជ្រួលជ្រើមចង់ទៅចាប់គេដែរអញ្ចឹងណាហើយដោយសារតែថ្ងៃហ្នឹងយើងទទួលបានពេជ្រពីមុនថនហើយអញ្ចឹងឯងយើងក៏ទៅចាប់ជាមួយនឹង skin របស់ Karrie អញមកក្បាលបូមហ្នឹងលើ ហើយ skin របស់ Karrie MPL ហ្នឹងគឺនៅពេលដែលគេចេញភ្លាមហ្នឹងគឺគេលក់ក្នុងតម្លៃតែ400ជាងទេតែខ្ញុំនេះលពឹសដៃអត់ទៅទិញទេគឺថាទៅចាប់ចាប់អស់ឡើង10ប្រអប់ជាងហ្នឹងគឺអត់តាន់បានទេតោះតែពេលលងខ្លួនអញ្ចឹងហើយឥឡូវមានពេជ្រមានអីក៏មកចាប់ថែមទៀតអីអញ្ចឹងណាហើយឥឡូវហ្នឹងចាប់អស់ជាង20ប្រអប់ណាអ្នកនរគ្នាគឺអត់តាន់បានទេហើយបើទិញវិញអស់តែ400ចាប់អស់20ប្រអប់400ដូចតែគ្នានឹងចាំបាច់ចប់នាំមកហត់ស្អីទិញតែហ្មងទៅវាមិនល្អប៉ុន្តែដោយសារតែវារបៀបថាមនុស្សចូលចិត្តសងសំណាងដែរអ្នកគ្នាអញ្ចឹងឯងចេះតែមកចាប់មកចាប់ទៅឥឡូវខ្ញុំចាប់អស់30ប្រអប់ហើយទៅតែបានអ្នកគ្នាបើតម្លៃវិញគិតទៅវា600ពេជ្របាត់ណាគ្នាយើងអើយតែមិនអីទេដោយសារតែ skin របស់ Karrie ហ្នឹងវារាងស្អាតដែរអញ្ចឹងណាឥឡូវកុំឲ្យគ្នាយើងចាំយូរយើងចូលទៅចាប់បន្តទៀតជាមួយនឹង skin Epic Aurora ហើយ skin Epic របស់ Aurora ហ្នឹងដែរអ្នកទាំងអស់គ្នាគឺគេការ៉ង់ទីឲ្យយើងចាប់តែ9ដងគឺដឹងតែបានអ្នកទាំងអស់គ្នាគ្រាន់ថាការចាប់ម្ដងម្ដងហ្នឹងវាឡើងចំនួនពេជ្រអីអញ្ចឹងណាហើយអ្នកនរគ្នាចាំមើលមើលថាខ្ញុំចាប់អស់ប្រហែលដងបានបានអីចឹងណាព្រោះខ្ញុំឃើញគេចាប់តែ6 7ដងអីបានអ្នកនរគ្នាខ្ញុំស្រួលហ្នឹងគឺ9ដងពេញដូចតារដងហ្នឹងគ្នាយើងដោយសារតា account ខ្ញុំហ្នឹងគឺវាអត់សូវសំណាងទេអ្នកនរគ្នាគឺ account មហាចង្រៃមកអ្នកគ្នាតោះតែចាប់អីមួយតោះតែពេញតោះតែគ្រប់ហ្មងមិនបានដូចជា skin Aurora នេះអញ្ចឹងអ្នកគ្នាមើលឥឡូវខ្ញុំចាប់អស់7ដងហើយគឺអត់តាន់បានទេឥឡូវដងទី8បានបានសង្ឃឹមលើលើកហ្នឹងហើយតែលើកនេះរៀងសំណាងដែរអ្នកទាំងអស់គ្នាដោយសារតែខ្ញុំចាប់អស់តែ8ដងហើយគឺខ្ញុំទទួលបានជាមួយនឹង skin epic របស់ Aurora ហ្នឹងហើយអ្នកគ្នាហើយចាប់បានហ្នឹងវាមិនចំណេញអីច្រើនអ្នកគ្នាត្រឹមតែ100ពេជ្រអីប៉ុណ្ណឹងហើយអ្នកគ្នាបានចាប់ជាមួយនឹង skin ហ្នឹងហើយគឺថាវាស្អាតខ្លាំងមែនតើអ្នកគ្នាប៉ុន្តែខ្ញុំមិនដឹងថាខ្ញុំយកទៅលេងអត់ទេព្រោះខ្ញុំមាន skin ស្អាតស្អាតដែរ។